ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំបងប្អូនទាំងអស់គ្នាមកមើលចម្ការដំណាំដែលខ្ញុំបានដាំនៅក្រៅផ្ទះនៅក្នុងសហរដ្ឋអាមេរិកហើយបើចង់ដឹងថាដំណាំរបស់ខ្ញុំមានអ្វីខ្លះនៅក្នុងខែក្តៅនេះ complete តាមដានទស្សនាទាំងអស់គ្នាពេញប៉ោះគឺសបូរណាស់ខែក្តៅនេះឥឡូវនេះខ្ញុំបេះជីយួនបេះពេញប៉ោះមានត្រសក់មានជាងកាមហើយជីយួននេះគឺល្អមែនទែនខែក្តៅនេះគឺភាគច្រើនដូចជានៅស្រុកខ្មែរយើងដែរគឺសម្បូរទៅដោយជីបន្លែដែលដាំនៅក្នុងអាកាសធាតុក្តៅតំបន់ត្រូពិចដូចជានៅស្រុកខ្មែរហើយបើខែត្រជាក់វាផ្សេងចឹងណាអានេះគឺជាជីពងទាកូនត្រប់ឆ្នាំនេះគឺល្អមែនទែននេះគឺជាផ្លូវកង្កែប៉ុន្តែដោយសារតែខ្ញុំអត់សូវកាត់ទេគឺវារៀងចាស់បន្តិចនេះគឺជាសណ្តែកគួរនេះខ្ញុំដាំតែប្រមាណគុំទេប៉ុន្តែវាបានផ្លែច្រើននេះគឺជាសណ្តែកដែរនៅនងបានតិចនេះឆ្នាំនេះនេះគឺជាកូនពេញប៉ោះប៉ុន្តែពេញប៉ោះនេះឆ្ងាញ់ជាងពេញប៉ោះធំទៀតពេញប៉ោះនេះគឺគេធ្វើសាឡាតធ្វើបុកល្ហុងអីនេះគឺជាម្ទេសជប៉ុននៅខ្ចីវាអត់សូវហឹរទេប៉ុន្តែក្រហមវាហឹរបន្តិចហើយខ្ញុំក៏មានពោតបារាំងបន្តិចដែរនេះគឺជាសណ្តែកគួរអាមេរិកកាំងអញ្ចឹងមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលា